សួស្តីអ្នកនរគ្នាជំរាបម្ដងទៀតហើយនៅក្នុងវីដេអូនេះយើងនឹងសម្រាយទៅកាន់រឿងថ្មីមួយទៀតដែលមានចំណងជើងថាអាណាផលិតឆ្នាំ2019ហើយនឹងកញ្ញាវិន្ទរីម្នាក់ដែលពីដំបូងឡើយគឺរស់នៅក្នុងជីវិតមួយក្នុងជីវភាពមួយដែលតោកយ៉ាកដុនដាបខ្លាំងមែនទែននិយាយទៅប៉ុន្តែថ្ងៃមួយនឹងត្រូវបានអធិបតីរបស់ប្រទេសរុស្ស៊ីនឹងរើសឲ្យធ្វើជាបេក្ខភាពក្នុងការបុកហាត់ដើម្បីខ្លាចជាស្ប៉ាយខ្លាចជាអ្នកយោការចារកិច្ចចារកម្មជាអាសាស៊ីនឬក៏ជាឃាតកររបស់ប្រទេសរុស្ស៊ីឃាតកររបស់រដ្ឋរុស្ស៊ីតែម្ដងក្នុងការសម្លាប់គោដៅណាក៏ដោយដែលរុស្ស៊ីគិតថាធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍របស់រុស្ស៊ីដូច្នេះតែបីកម្មគ្នាយើងទន្ទឹងរង់ចាំយូរនឹងចង់នឹងថាតើសាច់រឿងមួយហ្នឹងវាល្អមើលខ្លាំងប៉ុណ្ណាទៅតោះយើងទៅស្ដាប់ការសម្ដែងសាច់រឿងលម្អិតជាមួយនឹងអានមានទាំងអស់គ្នាសាច់រឿងបង្ហាញយ៉ាងឃើញថាមានមនុស្សមួយក្រុមដែលជាភ្នាក់ងាររបស់រដ្ឋរុស្ស៊ីគឺបាននាំគ្នាចាប់ខ្លួនមនុស្សប្រុសស្រីម្ដងម្នាក់ម្ដងម្នាក់ដែលបានសង្ស័យថាពួកគេហ្នឹងគឺជាស្ប៉ាយគឺជាចារកិច្ចរបស់ប្រទេសអាមេរិកនៅថ្ងៃបន្ទាប់យើងឃើញថាមនុស្សប្រុសស្រីដែលត្រូវបានខាងរុស្ស៊ីចាប់ខ្លួនហ្នឹងមិនធំតែចាប់ខ្លួននោះទេក៏ប៉ុន្តែរុស្ស៊ីគឺបានសម្លាប់ពួកគេចោលទៅផងដែលថែមទាំងបានកាត់ក្បាលនារីម្នាក់ដាក់ចូលក្នុងប្រអប់មួយផ្ញើមកឲ្យបារោះម្នាក់ឈ្មោះថាមីលឺដែលត្រូវជាអ្នកទទួលខុសត្រូវក្នុងការគ្រប់គ្រងក្រុមស្ប៉ាយក្រុមចារកិច្ចតាមប្រមាណរបស់អាមេរិកប្រចាំប្រទេសរុស្ស៊ីនឹងទៀតផងសារឿងបានកាត់ទៅរយៈពេលកន្លងផុតទៅយើងឃើញថាមានបារោះម្នាក់ដែលជាភ្នាក់ងារខាងរើសតារា model សម្រាប់ប្រទេសបារាំងនឹងគឺបានមកដល់ប្រទេសរុស្ស៊ីនឹងបានដើររើសមនុស្សស្រីស្អាតស្អាតដើម្បីយកទៅធ្វើ model នៅក្នុងផ្សារមួយហើយបន្ទាប់ពីដើរមើលចុះមើលឡើងអស់រយៈពេលមួយសន្ទុះក្រោយមកបារោះម្នាក់នឹងក៏បានប្រទះគ្នាជាមួយនារីម្នាក់ឈ្មោះថាអាណាដែលនាងមើលទៅគឺស្អាតខ្លាំងមែនទែននឹងកំពុងតែអង្គុយលក់វត្ថុអនុស្សាវរីយ៍នៅក្នុងផ្សារហ្នឹងបារោះដែលជាភ្នាក់ងាររើសតារា model នៅកន្លែងនេះគឺបានពិចារណាឲ្យច្រើនទៀតដោយសារតែឃើញថាអាណានឹងគឺស្អាតខ្លាំងមែនទែនចឹងហើយគេនឹងក៏បានសម្រេចចិត្តថាយកអាណានឹងធ្វើជាបេក្ខភាពតារា model របស់គេព្រមទាំងបាននិយាយបញ្ចុះបញ្ចូលទៅកាន់អាណាថាឲ្យទៅមួយគេទៅការងារហ្នឹងគឺបានលុយច្រើនខ្លាំងមែនទែនហើយអាណានឹងស្អាតចឹងគឺមិនយូរទេនឹងល្បីល្បាញមានទ្រព្យរាប់លានដុល្លារណោះរីអាណាប្រកបណានៅពេលដែលបានលុយចឹងណាគេដែលមិនចាប់អារម្មណ៍ចឹងហើយនឹងក៏បានលើព្រមជាមួយនៅផ្នែកងារម្នាក់ហ្នឹងទៅមិនយូរប៉ុន្មានយើងឃើញថាអាណាបានមកដល់ប្រទេសបារាំងហើយនឹងត្រូវបានកណែនាំមកស្គាល់កន្លែងទីតាំងធ្វើការងាររបស់នាងបន្ទាប់មកខាង agent ឬក៏ផ្នែកងារហ្នឹងគឺបាននាំនាងមកកាន់ទីតាំងនៃ apartment មកកន្លែងដើម្បីឲ្យនាងស្នាក់នៅតែនៅកន្លែងហ្នឹងមិនមែនមានតែអាណាស្នាក់នៅម្នាក់ឯងទេគឺមានតារា model ផ្សេងទៀតច្រើនខ្លាំងមែនទែនដែលស្នាក់នៅរួមគ្នាណាគ្រាន់តែបន្ទប់ហ្នឹងគឺដាច់ពីគ្នាចំណែកបរិយាកាសនៃអគាររស់នៅរបស់តារា model ថ្មីដែលទើបតែចាប់ដើមហ្នឹងគឺមិនសូវជាល្អប៉ុន្មានទេដែលស្នាក់នៅប្រកបណាពួកគេហ្នឹងគឺមិនទាន់មានចំណូលសម្រាប់ក្រុមហ៊ុនទេចឹងហើយក៏មិនអាចចំណាយច្រើនណាដែរនិយាយទៅគឺរស់នៅលក្ខណៈថាដូចបន្ទប់ជួលចឹងណាថ្ងៃបន្ទាប់អាណាបានចាប់ដើមការងារដំបូងរបស់នាងឯងដែលឈរតបតែងខ្លួនស្លៀកពាក់ស្អាតបាត់ដើម្បីឲ្យអ្នកកាមេរ៉ាមែនហ្នឹងធ្វើការថតរូបភាពដល់រូបភាពផ្សេងៗរបស់នាងនិយាយទៅគប់ក្បាច់គប់មុតគប់ម៉ាក់អស់ហើយហើយការងាររបស់នាងពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងគឺធ្វើសឹងតែគ្មានពេលសម្រាកទេហត់ខ្លាំងមែនទែនក៏ប៉ុន្តែបើទោះជាហត់អញ្ចឹងក៏ដោយលទ្ធផលហ្នឹងក៏ទទួលបានគួរជាទីគាប់ចិត្តដែរដោយសារតែអាណាហ្នឹងគឺស្អាតអស់ចឹងហើយនាងគឺឆាប់ល្បីល្បាញគួរសមដែរមកដល់ឥឡូវហ្នឹងគឺត្រូវបានគេទទួលស្គាល់មានអ្នកស្គាល់ច្រើនគួរសមអញ្ចឹងណាក្រៅពីនេះក្នុងកំឡុងពេលនៃការបំពេញការងារអាណាហ្នឹងក៏ថាតើបានមានទំនាក់ទំនងស្នេហាមនុស្សស្រីស្រឡាញ់ភេទដូចគ្នាជាមួយនារីម្នាក់ដែលជាតារា model ដូចគ្នាក៏ប៉ុន្តែបើទោះជាអញ្ចឹងក៏ដោយអាណាក៏នៅតែមានទំនាក់ទំនងស្នេហាជាមួយនឹងបរិសុទ្ធតីដល់ថ្ងៃមួយក្នុងកំឡុងពេលនៃកម្មវិធីជប់លៀងតការរបស់អាណាហ្នឹងគឺបានណែនាំមិត្តភ័ក្តិរបស់គេហ្នឹងឲ្យស្គាល់គ្នាជាមួយនឹងអាណាហើយមិនយូរប្រហែលអ្នកទាំងពីរអ្នកហ្នឹងក៏មានទំនាក់ទំនងស្នេហាជាមួយនឹងគ្នាទៅថើបគ្នានៅលើអាគាររបស់បរិសុទ្ធម្នាក់ហ្នឹងឯងចឹងទៅអាណាបើទោះជាអាសាជួបគ្នាថើបគ្នាជាមួយនឹងបរិសុទ្ធម្នាក់ហ្នឹងក៏ដោយក៏ប៉ុន្តែនាងគឺមិនដាល់គេនៅជាមួយនឹងបរិសុទ្ធម្នាក់ហ្នឹងទេដេវីតគឺបានធ្វើឲ្យបរិសុទ្ធម្នាក់ហ្នឹងមានអារម្មណ៍ថាហេតុអីមិនបានព្រមគេនៅជាមួយគ្នាអញ្ចឹងណាស្រឡាញ់គ្នាយូរគួរសមដែរដែលអាណាហ្នឹងក៏បានប្រាប់ថានាងគឺចង់នៅជាមួយគ្នាឯងក៏ប៉ុន្តែនាងគឺមានអារម្មណ៍ថាអ្នកទាំងពីរអ្នកហ្នឹងគឺហាក់ដូចជាមិនសូវដឹងពីគ្នាបានច្រើនប្រមាណទេចំណែកបរិសុទ្ធម្នាក់ហ្នឹងនៅពេលដែលបានលឺអញ្ចឹងដើម្បីតែបង្ហាញចិត្តស្នេហ៍ចិត្តស្មោះរបស់គេហ្នឹងគេហ្នឹងក៏បានប្រាប់នៅការសម្ងាត់ការងាររបស់គេហ្នឹងឲ្យទៅកាន់អាណាបានដឹងតែថាគេហ្នឹងគឺមិនត្រឹមតែជាអ្នកជំនួយប៉ុណ្ណោះទេក៏ប៉ុន្តែគេហ្នឹងគឺធ្វើការងាររដ្ឋាភិបាលរបស់ប្រទេសអាមេរិកដូចគ្នាបរិសុទ្ធម្នាក់ហ្នឹងបានបន្តរៀបរាប់ប្រាប់អំពីការងារលម្អិតរបស់គេឲ្យទៅកាន់អាណាបានដឹងហើយនៅពេលដែលបានលឺហើយអាណាហ្នឹងគឺមានអារម្មណ៍ហើយចាប់ដាំជឿថាបរិសុទ្ធម្នាក់ហ្នឹងគឺពិតជាស្រឡាញ់នាងពិតប្រាកដមែនអញ្ចឹងហើយនាងក៏បានប្រាប់ថាអត់អីទេអញ្ចឹងបងចាំនៅឡើយហ្នឹងឯងអូនចូលទៅផ្លាស់កៅអីមួយផ្លែតដើម្បីយើងគេងនៅមួយគ្នាអីចឹងទៅក៏ប៉ុន្តែមានណានៅពេលដែលអាណាបានចេញពីបន្ទប់ទឹកមកវិញហ្នឹងនាងក៏បានដកអភ្លឹងដាក់ប្រមាណគ្រាប់ចំកណ្ដាលក្បាលបរិសុទ្ធម្នាក់ហ្នឹងបញ្ចប់ជីវិតរបស់គេនៅកន្លែងហ្នឹងទៅសាច់រឿងមកកាត់ត្រឡប់
ថយក្រោយតែរយៈពេល3ឆ្នាំមុនបានបង្ហាញឲ្យឃើញថាជីវិតរបស់អាណានៅពេលនោះគឺធ្លាក់ក្រំសូន្យទៀតនិយាយទៅគឺដុនដាបខ្លាំងមែនទែននាងរស់នៅជាមួយនឹងសង្សាររបស់នាងដែលជាមនុស្សប្រើអំពើហិង្សាតែងតែវាយដំចំធាក់ធ្វើបាបទៅលើនាងអញ្ចឹងទៅហើយអាណានៅពេលនោះដែលសាធិយល់ឃើញថាមិនអាចទ្រាំរស់នៅក្រោមសម្ពាធអញ្ចឹងបានទៀតនាងក៏បានសម្រេចចិត្តដាក់ពាក្យដើម្បីសុំធ្វើជាធានអញ្ចឹងទៅដែលបន្ទាប់ពីសង្សាររបស់នាងបានដឹងគឺមានការខឹងសម្បាជាមួយនឹងនាងខ្លាំងមែនទែនដែលថាមិនដែរនៅមួយគេហ្នឹងគេចិញ្ចឹមមនុស្សដល់មែនបានចង់ឲ្យការងារធ្វើហ្នឹងហើយសង្សាររបស់អាណាមិនទំតែនិយាយថាឲ្យតែកណ្ណានោះទេក៏ប៉ុន្តែនៅកន្លែងហ្នឹងគេនឹងគឺថាតែបានរោវៃរោដំចំធាក់ទៅលើអាណានោះទៀតផងមើលសន្ទੂក្រោយមកក្នុងកំឡុងពេលដែលអាណាកំពុងតែដើរតាមផ្លូវមកពីផ្សារវិញទិញបន្លែទិញអីដើម្បីយកមកធ្វើម្ហូបហ្នឹងក៏បានជួបគ្នាជាមួយនឹងសង្សាររបស់គេជិះឡានមួយមកជាមួយនារីម្នាក់ហើយនឹងគ្នារបស់គេប្រមាណអ្នកទៀតនៅក្នុងឡានហ្នឹងហើយសង្សាររបស់អាណាគេនឹងគឺបានបង្ខំអាណាឲ្យឡើងឡានជាមួយនឹងគេដែលសារតែគេថាដើរទៅហ្នឹងគឺឆ្ងាយ20នាទីណោះបានដល់អញ្ចឹងឡើងឡានមួយគេមកគឺជូនទៅមួយផ្លែហ្នឹងគឺដល់តែហើយបន្តិចក្រោយមកយើងក៏បានឃើញថាសង្សាររបស់អាណាជាមួយនឹងគូកូនរបស់គេហ្នឹងគឺមិនបានជូនអាណាទៅផ្ទះអីគឺបាននាំគ្នាមកកាន់ទីតាំងនៃទូ ATM មកកន្លែងព្រមទៅបានឈប់ឡានបានទាញប្រុសម្នាក់ចេញពីគូឡានមកដែលយើងក៏បានដឹងថាតាមពិតទៅឡានហ្នឹងគឺមិនមែនឡានរបស់សង្សារអាណាហើយនឹងគូកូនរបស់គេទេគឺឡានដែលសង្សាររបស់អាណាហ្នឹងប្លន់ពីប្រុសម្នាក់ដែលពួកគេបានចាប់ចម្រិតមកនឹងឯងហើយគូដៅរបស់ពួកគេគឺឲ្យប្រុសម្នាក់ហ្នឹងប្រើអាកាសរបស់គេហ្នឹងប្រាប់ password ប្រាប់អីមកដើម្បីគេដកលុយចេញពីទូ ATM ក្នុងកំឡុងពេលនៃការដកលុយប៉ូលីសរុស្ស៊ីមកក្រុមហ្នឹងក៏បានមកដល់អញ្ចឹងហើយគូកូនរបស់សង្សារអាណាហ្នឹងក៏បានធ្វើការបាញ់ប្រហារតដៃគ្នាជាមួយនឹងប៉ូលីសដែលឆាបប្រយុទ្ធហ្នឹងក៏បានចាប់ផ្ដើមដែលជាលទ្ធផលគូកូនមិត្តភ័ក្ដិសង្សាររបស់អាណាទាំងប្រមាណដែលមកជាមួយនឹងគេហ្នឹងគឺត្រូវបានប៉ូលីសបាញ់ស្លាប់គណៈដែលសង្សាររបស់អាណាជាមួយនឹងអាណាហ្នឹងក៏បាននាំគ្នាបើកឡានគេចខ្លួនចេញពីកន្លែងហ្នឹងហើយនៅកន្លែងហ្នឹងតាមពិតទៅពួកគេហ្នឹងគឺបានបើកឡានគេចផុតពីប៉ូលីសទៅហើយក៏ប៉ុន្តែសុយខ្លាំងមែនទែនពួកគេហ្នឹងគឺបានជួបប្រទះនឹងគ្រោះថ្នាក់ចរាចរណ៍ឡានបុកគ្នាដែលធ្វើឲ្យឡានរបស់ពួកគេក្លាប់និងបង្កឲ្យពួកគេហ្នឹងគឺមានរបួសរាងដំណំគូសំដែរក៏ប៉ុន្តែមិនអីទេនៅតែអាចដើរបានអញ្ចឹងដូច្នេះហើយមកសន្ទុះក្រោយមកពួកគេហ្នឹងក៏បានត្រឡប់មកដល់ផ្ទះវិញដែលសង្សាររបស់អាណាហ្នឹងក៏បានប្រាប់ទៅកាន់អាណាថាបញ្ញារៀបចំឲ្យអាវ៉ាន់ទៅដោយសារតែពួកគេគឺត្រូវតែគេចខ្លួនចេញពីផ្ទះហើយព្រោះតែបើសិនជាមិនគេចទេមិនយូរប្រហែលប៉ូលីសរុស្ស៊ីហ្នឹងគឺមកតាមដល់ទេហើយក្នុងកំឡុងពេលដែលសង្សាររបស់អាណាកំពុងត្រៀមចំអាវ៉ាន់បរិះម្នាក់ឈ្មោះតាអាឡិចដែលជាភ្នាក់ងារ KGB របស់រុស្ស៊ីហ្នឹងគឺបានអង្គុយចាំអាណានៅខាងក្នុងផ្ទះហ្នឹងរួចជាស្រេចព្រមទៅបាននិយាយគ្នាជាមួយអាណាជាសម្ងាត់អង្គភាព KGB ជាមួយអង្គភាព CIA ហ្នឹងគឺដូចគ្នាតែម្ដងនិយាយទៅគឺជាក្រុមស្ប៉ាយក្រុមចារកម្មក្រុមអីផ្សេងៗអញ្ចឹងណាគ្រាន់តែ KGB ហ្នឹងគឺបោះហាងរុស្ស៊ីចំណាយ CIA ហ្នឹងគឺបោះហាងអាមេរិកនៅកន្លែងហ្នឹងមូលហេតុដែលអាឡិចមកជួបគ្នាជាមួយអាណាគឺដោយសារតែគេហ្នឹងគឺបានឃើញ CV របស់អាណាដែលបានដាក់ស្នើសុំធ្វើជាភ្នាក់ងាររដ្ឋាភិបាលរបស់ប្រទេសរុស្ស៊ីនៅមុនហ្នឹងហ៎អង្គភាព KGB របស់រុស្ស៊ីហ្នឹងគឺចាប់អារម្មណ៍ជាមួយនឹង profile ឬក៏ប្រវត្តិរូបរបស់អាណាហ្នឹងដោយសារតែអាណាហ្នឹងគឺមានឪពុកធ្លាប់ធ្វើជាទាហានធ្លាប់ធ្វើជាអីដែរអញ្ចឹងជាឥដំសន័យផងបូរួមជាមួយនឹងរូបសម្រស់របស់អាណាដែលស្អាតដាច់គេហើយនឹងគឺថែមតែចេះលេងអុកទៀតផងព្រោះថាអ្នកដែលចេះលេងអុកពីច្រើនហ្នឹងគឺចេះក្បួនយុទ្ធសាស្ត្រចេះក្បួនអីផ្សេងៗច្រើនអញ្ចឹងហើយបានជាក្រុមរបស់អាឡិចនឹងចាប់អារម្មណ៍ចង់ហាអាណាហ្នឹងទៅពង្រឹកដើម្បីត្រៀមខ្លាចជាភ្នាក់ងារ KGB របស់ពួកគេបន្តិចក្រោយមកសង្សាររបស់អាណាហ្នឹងក៏បានរៀបចំវ៉ាន់ហើយនៅបានពួរអាណាចេញអញ្ចឹងណាក៏បើតែមានបានចេញអីត្រូវបានអាឡិចនឹងដាក់មកក្របបញ្ចប់ជីវិតរបស់គេទៅចំណែកអាណាបើទោះជាបានស្ដាប់ការរៀបរាប់របស់អាឡិចហើយក៏ដោយនាងហាក់ដូចជាមិនចាប់អារម្មណ៍ជាមួយនឹងការងារនឹងទៀតទេលក្ខណៈថាអស់សង្ឃឹមក្នុងជីវិតអញ្ចឹងណាអញ្ចឹងហើយក៏បានសម្រេចចិត្តយកកបិតនឹងអាដៃដើម្បីសម្លាប់ខ្លួនរីអាឡិចគេនឹងក៏បានខាត់អាណាឲ្យដែរគាត់ទៅយល់ប្រាប់អាណាថាបើសិនជាអាណានឹង low sweat បើន័យថាអាណាហ្នឹងគឺបាត់បង់ជំនឿទៅលើមនុស្សមិនណែផ្ញើវាសនាទៅលើអ្នកផ្សេងបាននឹងនាងយ៉ាងហោចណាស់គួរទៅផ្ញើវាសនាទៅលើខ្លួនឯងដែរដោយសារតែឥឡូវនេះគឺមានតែខ្លួនមួយទេហើយអាណាក្រោយពីលុបពាក្យសម្ដីរបស់អាឡិចគឺហាក់ដូចជាចាក់ចំកន្លែងរសើបរបស់គេអញ្ចឹងអញ្ចឹងហើយគេនឹងក៏បានសម្រេចចិត្តថានឹងទុកជីវិតឲ្យខ្លួនឯងដើម្បីបន្តរស់នៅតទៅមុខទៀតស្ដីមកកាត់ត្រឡប់មកកាត់បច្ចុប្បន្នកាលវិញយើងឃើញថាឥឡូវនេះអាណាគឺត្រូវបានភ្នាក់ងារ CIA របស់អាមេរិកប្រចាំការនៅប្រទេសប្រាំងដឹកនាំដោយ Miller ដដែលហ្នឹងគឺបានហៅមកសួរចម្លើយហើយដោយសារតែពួកគេនឹងគឺសង្ស័យថាអាណាគឺអាចនឹងជាប់ពាក់ព័ន្ធជាមួយនឹងការស្លាប់របស់បរិមម្នាក់ដែលជាភ្នាក់ងាររបស់រដ្ឋាភិបាលអាមេរិកម្នាក់កាលពីប្រហែលថ្ងៃមុន Miller នៅកន្លែងនេះក៏បានសួរអាណាយ៉ាងលម្អិតតែម្ដងអំពីសកម្មភាពរបស់នាងនៅថ្ងៃកើតហេតុដែលបើទោះជាកាមេរ៉ាសុវត្ថិភាពនៅក្នុងសន្តាគារកើតហេតុហ្នឹងត្រូវបានគេលុបអស់ក៏ដោយក៏ប៉ុន្តែគេមានកាមេរ៉ានៅខាងក្រៅនៅបានថតជាប់សកម្មភាពរបស់អាណា
ដែលបានចេញចូលទីតាំងនៃអាគារមួយនោះនឹងថ្ងៃកើតហេតុរីអាណានឹងក៏បានយល់ដែរថ្ងៃនោះគឺនឹងពិតទៅកន្លែងកើតហេតុនោះពិតប្រាកដមែនដោយសារតែបរិសុទ្ធដែលជាជនក្នុងគ្រោះនោះគឺបានតាក់ទងហៅទៅក៏ប៉ុន្តែនឹងអង្គុយចាំនៅកន្លែង lobby នៅកន្លែងសាឡុងគេអង្គុយចាំខាងមុខអត់បានឡើងទៅជួបគ្នាជាមួយនឹងបរិសុទ្ធម្នាក់នោះទេដោយសារតែបរិសុទ្ធម្នាក់នោះគឺឲ្យចាំសិនតែយើងទៅហើយបន្ទាប់ពីចាំបាត់ចាំបាត់នឹងក៏បានចាក់ចេញមកផ្ទះរបស់នាងវិញទៅចំណែកមីលឺបន្ទាប់ពីស្ដាប់ការបោសស្រាយរបស់អាណាបោករួមជាមួយនឹងទឹកមុខរបស់អាណានឹងក៏ប្រកែកសម្ដែងខ្លាំងមែនទែននិយាយទៅធ្វើយំសោកធ្វើភ័យធ្វើអីផ្សេងៗមើលទៅហាក់ដូចជាមនុស្សដែលមិនដឹងខ្យល់អីអញ្ចឹងចឹងហើយមីលឺនឹងក៏បានអនុញ្ញាតឲ្យអាណានឹងត្រឡប់ទៅវិញទៅក៏ប៉ុន្តែគេបាននិយាយមួយម៉ាត់ថាគេនឹងជួបគ្នាជាមួយនឹងអាណានៅពេលក្រោយស្អីនោះមកបន្តកាត់ថយក្រោយទៀតឯងទៅរយៈពេល6ខែមុនបានបង្ហាញយើងឃើញថាអាណាបន្ទាប់ពីត្រូវបានអាឡិចបំពឹកអស់រយៈពេលប្រហែលឆ្នាំឥឡូវនេះគឺដល់ពេលដែលត្រូវចេញធ្វើការហើយក៏ប៉ុន្តែមុនពេលចេញបានហ្នឹងគេត្រូវឆ្លងកាត់ការសម្ភាសន៍ដោយនារីម្នាក់ឈ្មោះតូហ្គាដែលនាងគឺជាប្រធានគ្រប់គ្រងនៅកន្លែងហ្នឹងអូហ្គានៅពេលដែលមើល training record ឬក៏កដាស់វាតម្លៃអំពីការវឹកហាត់របស់អាណាតំបូងហ្នឹងនាងគឺមិនចាប់អារម្មណ៍ទេដែលមានអារម្មណ៍ថាការងារមួយហ្នឹងគឺអត់ត្រូវគ្នាជាមួយអាណាអញ្ចឹងណាក៏ប៉ុន្តែបន្ទាប់ពីអាណាបានបង្ហាញនូវភាពវៃឆ្លាតរបស់នាងចុងក្រោយអូហ្គានឹងក៏បានយល់ព្រមអនុញ្ញាតឲ្យអាណាធ្វើបេសកកម្មដំបូងរបស់នាងគឺសម្លាប់បារម្ភម្នាក់ដែលជាគូដៅរបស់រុស្ស៊ីក្រៅពីនេះអាណាជាមួយអង្គភាព KGB នឹងគឺបានប្រវាងគ្នាថាអាណាគឺត្រូវធ្វើការ KGB នឹងតែ5ឆ្នាំទេបន្ទាប់ពីផុតពី5ឆ្នាំទៅអាណាគឺអាចមានសេរីភាពដើរហើររស់នៅតាមបែបបទតាមបែបផែនរបស់នាងបានដោយសេរីនឹងឯបន្ទាប់អូហ្គាជាមួយនឹងអាឡិចនេះគឺបានបើកឡានជូនអាណាទៅកាន់ទីតាំងហាងមួយកន្លែងជាទីតាំងដែលគូដៅរបស់គេត្រូវសម្លាប់នឹងកំពុងទៅនៅហើយអូហ្គាអត់មានអពរមានអីអត់មានអាវុធអីសំខាន់ធំដុំទៅកាន់អាណានោះទេឲ្យតែកភ្លើងមកដាមបងរួមជាមួយនឹងរុធនមកសន្លឹកព្រមទៅបានប្រាប់ទៅកាន់អាណាថានាងគឺមានពេលតែ5នាទីទេទៅសម្លាប់គូដៅឲ្យបាននឹងចេញមកវិញបើចេញមិនទាន់ទេគឺគេបើកឡានទៅចោលបន្តិចក្រោយមកអាណាក៏បានចូលមកដល់ខាងក្នុងនៅបានយកកភ្លើងរបស់នាងបាញ់សម្ដៅទៅកាន់គូដៅក៏ប៉ុន្តែចង្រៃខ្លាំងមែនទែនកភ្លើងនឹងក៏អត់មានគ្រាប់នោះទេអញ្ចឹងហើយនាងក៏បានបោកឆាបយកគ្នាជាមួយនឹងកូនចៅរបស់បរិសុទ្ធដែលជាគូដៅនឹងសម្លាប់ពួកនឹងឲ្យស្លាប់បងជីវិតជាបន្តបន្ទាប់អាណានៅកន្លែងនេះមកទុជា struggle ឬក៏រៀងតានតឹងបន្តិចក៏ដោយក៏ប៉ុន្តែចុងក្រោយនាងគឺនៅតែអាចសម្លាប់កូនចៅក៏ដូចជាបរិសុទ្ធជាគូដៅនឹងឲ្យស្លាប់បងជីវិតបានដល់ជោគជ័យព្រមទាំងរត់ចេញមកខាងក្រៅវិញក៏ប៉ុន្តែឃើញថាឡានរបស់អាឡិចជាមួយនឹងអូហ្គានឹងគឺបានបោកចេញតបាត់ទៅហើយក៏ព្រោះតែនាងគឺប្រើពេលវេលាលើសពេលវេលាដែលបានកំណត់សែនមកកាត់ទៅពេលប្រឹកនៅថ្ងៃបន្ទាប់អាណាគឺបានត្រឡប់មកជួបគ្នាជាមួយនឹងអូហ្គាវិញនៅបានយកអារបស់ដែលអូហ្គាចង់ឲ្យយកពីបរិសុទ្ធជាគូដៅរបស់គេកាលពីម្សិលមិញហ្នឹងឲ្យមកកាន់អូហ្គាព្រមទាំងបាននិយាយថាឲ្យទៅកាន់អូហ្គាថាអូហ្គានឹងគឺធ្វើស៊ីគេលក្ខណៈថាឲ្យកភ្លើងដល់អត់មានគ្រាប់មកកាន់គេក៏ប៉ុន្តែអូហ្គានៅកន្លែងនេះគឺបានឆ្លៀតពង្រៀនមកក្បាច់ទៅកាន់អាណាថានៅមុនពេលយកកភ្លើងហ្នឹងអាណាគួរតែឆៃមើលអាវុធរបស់ខ្លួនឯងថាវាមានបញ្ហាអីដែរឬក៏អត់ទី1ទី2គាត់គឺចង់ពង្រៀនប្រាប់អាណាថាគ្រូថ្នាក់ហ្នឹងនៅពេលដែលវាមកហ្នឹងវាមិនដើរផ្ដល់សញ្ញាពមៀនឲ្យមុនទេតែវាមកគឺវាមកភ្លាមតែម្ដងអញ្ចឹងហើយអាណាត្រូវតែឆ្លៀសវៃក្នុងការដោះស្រាយបញ្ហាទាំងអស់ហ្នឹងឲ្យបានលឿនតាមដែលធ្វើទៅបានបន្ទាប់ពីទទួលបានជោគជ័យនៃការងារទី1អាណាហ្នឹងក៏ត្រូវបានខាងអង្គភាព KGB ហ្នឹងផ្ដល់កន្លែងឲ្យស្នាក់នៅឲ្យហើយមិនត្រឹមតែផ្ដល់កន្លែងទេគឺផ្ដល់ការងារថ្មីឲ្យភ្លាមតែម្ដងគ្មានបានសម្រាប់អីទេក្នុងកំឡុងពេលដែលអាណាកំពុងតែបន្តអង្គុយមើលឯកសារការងារបន្តរបស់នាងអាឡិចហ្នឹងក៏បានតែមកហើយយើងក៏បានដឹងហើយតែអ្នកទាំងពីរហ្នឹងតែប៉ុតទៅគឺមានទំនាក់ទំនងស្នេហាលួចលាក់ជាមួយនឹងគ្នាសែនមកកាត់ថ្ងៃបន្តការងារទី2របស់អាណាហ្នឹងគឺការងារតាក់ទងជាមួយនឹងការបន្លំខ្លួនធ្វើជាតារាម៉ូដែលនៅប្រទេសប្រាំងហ្នឹងឯងហើយពេលនោះការដែលអាណាត្រូវបានគេរើសយកមកធ្វើជាតារាម៉ូដែលហ្នឹងមិនមែនជារឿងចៃដន្យទេគឺសុទ្ធសឹងតែជារៀបចំរបស់អង្គភាព KGB របស់ Oga នៅទាំងអស់តែម្ដងយន្តគឺរៀបចំធ្វើយ៉ាងណាឲ្យ agency ឬក៏ភ្នាក់ងារហ្នឹងបានជួបគ្នាជាមួយអាណាក្នុងរូបភាពមួយមើលទៅហាក់ដូចជាចៃដន្យអញ្ចឹងក៏ប៉ុន្តែធៀបពិតមិនមែនចៃដន្យទេហើយបន្ទាប់ពីមកដល់ប្រទេសប្រាំងនឹងធ្វើការងារបានមួយរយៈអាណានឹងគឺបានរៀបការអំពីសកម្មភាពគ្រប់បែបគ្រប់យ៉ាងរបស់នាងហ្នឹងឲ្យទៅកាន់ Oga បូករួមជាមួយនឹងទំនាក់ទំនងរវាងនាងជាមួយនឹងតារាម៉ូដែលស្រីដូចគ្នានឹងទៀតផងមនុស្សប្រហែលអាណាក៏ត្រូវបានអង្គភាព KGB របស់រុស្ស៊ីហ្នឹងដាក់ការងារធ្វើទៀតឯងដាក់កូដាបន្ទាប់ទៀតឯងដែលកូដានឹងគឺជាបរិសុទ្ធម្នាក់ដែលគេបានសម្លាប់នៅទីតាំងនៃអាគារនៅក្នុងប្រទេសប្រាំងហ្នឹងឯងក្រោយមកស្រីនឹងក៏បានលេងបន្តយើងឃើញអំពីសកម្មភាពរបស់អាណាបន្ទាប់ពីបាញ់សម្លាប់បរិសុទ្ធនៃកូដានឹងហើយដែលនាងគឺបានបន្តយកអវ័យអវ័នយកសម្ភារៈដែលនាងត្រូវការនេះចេញមកខាងក្រៅនៅបានបាញ់សម្លាប់អង្គរៈបន្ទាប់មកក៏បានដើរចូលមកកាន់បន្ទប់កាមេរ៉ាបាញ់សម្លាប់អ្នកមើលកាមេរ៉ាព្រមទាំងបានដកអក្សរវីដេអូកាមេរ៉ាទាំងប្រម
ាហ្នឹងលុបចោលបំផ្លាញចោលទាំងអស់ហើយចុងក្រោយអាណាហ្នឹងក៏បានដូរកៅអៅនិងបានឆ្លាស់គ្នាជាមួយនារីម្នាក់ផ្សេងទៀតដែលបានប្រឡងខ្លួនធ្វើជាអាណានិងបានចៃផ្លូវគ្នាចេញទៅខាងក្រៅដែលនេះហើយគឺជាមូលហេតុដែលធ្វើឲ្យក្រុមរបស់មីលឺហ្នឹងមិនអាចចាប់បានអំពីកំហុសរបស់អាណានឹងឯកាត់ហេតុមនុស្សប្រមាណអាណាក៏ត្រូវបានអូហ្គាហ្នឹងហៅត្រឡប់មករុស្ស៊ីវិញមករយៈហើយនៅពេលមកដល់ហ្នឹងគេហ្នឹងក៏បានស្កាត់ជួបគ្នាជាមួយនឹងអាលិចនិងបានគេនៅជាមួយនឹងគ្នាដែលពួកគេនឹងមើលទៅគឺស្រឡាញ់គ្នានឹករលឹកគ្នាខ្លាំងមែនតើសេរីមកកាត់ថ្ងៃបន្ទាប់អូហ្គាជាមួយនឹងអាលិចនេះគឺបាននាំអាណាមកជួបគ្នាជាមួយនឹងបរោះម្នាក់ដែលត្រូវជាមេបងអង្គភាព KGB ហើយនៅកន្លែងហ្នឹងអាណានឹងគឺបាននិយាយគ្នាជាមួយនឹងបរោះម្នាក់ហ្នឹងតាក់ទងជាមួយនឹងរឿងរបស់នាងថាឥឡូវហ្នឹងនាងគឺធ្វើការងារអង្គភាព KGB ជាកេងសម្ងាត់ជា Spy ផ្សេងៗហ្នឹងគឺអស់រយៈពេលជិតគ្រប់5ឆ្នាំហើយហើយបើតាមអ្វីដែលពួកគេសន្យាគ្នានៅពេលទីគ្រប់5ឆ្នាំគឺនាងអាចមានសេរីភាពហើយលែងត្រូវធ្វើការក្រុមអង្គភាព KGB ទៀតហើយចង់ទៅណាទៅណីស្រេចចិត្តរបស់នាងអញ្ចឹងណាក៏ប៉ុន្តែវាពិតជារឿងដែលគួរអភ័យអើខ្លាំងមែនតើអបិដែលជាមេអង្គភាព KGB ហ្នឹងបាននិយាយថាគាត់គឺបានកែគោលការណ៍អ្នកណាក៏ដោយដែលចូលមកធ្វើការងារជាមួយនឹងអង្គភាព KGB ហ្នឹងគឺមិនអាចចេញទៅវិញបានទេត្រូវតែធ្វើការងារហ្នឹងមកជីវិតតែម្ដងមនុស្សប្រមាណណាក៏បានត្រឡប់មកប្រាំងវិញហើយនៅពេលដំណរហ្នឹងខ្ញុំមើលទៅនាងគឺសែតខ្លាំងមែនតើគឺពិបាកចិត្តខ្លាំងមែនតើដល់សារតែប្រកបណាអាណាគឺមានផែនការក្នុងការធ្វើការងារជាមួយនឹងអង្គភាព KGB ហ្នឹងតែ5ឆ្នាំទេផុតពីនឹងទៅគឺចង់មានសេរីភាពដើរហាប្រើជីវិតផ្ទាល់ខ្លួនអីចឹងទៅក៏ប៉ុន្តែឥឡូវហ្នឹងក្តីសម័យរបស់នាងហ្នឹងគឺស្បីបាត់ទៅហើយមួយរយៈពេលកន្លងផុតទៅអាណាត្រូវបានក្រុមរបស់អូហ្គាហ្នឹងរៀបចំឲ្យធ្វើការងារដើម្បីសម្រាប់គោលដៅបន្ទាប់របស់នាងទៀតហើយហើយនាងក៏បានតែងខ្លួនជានារីបម្រើសេវាដើម្បីមកជួបគ្នាជាមួយនឹងបរិយាម្នាក់ដែលជាគោលដៅនៅទីតាំងនៃសន្តាគារមួយកន្លែងបន្ទាប់ពីសម្រាប់គោលដៅបានជោគជ័យអាណាហ្នឹងក៏បានយករបស់ដល់អូហ្គាត្រូវការហ្នឹងត្រឡប់មកជួបគ្នាជាមួយនឹងអូហ្គាវិញក៏ប៉ុន្តែមកទាំងទឹកមុខមើលទៅសោកសៅខ្លាំងមែនទែនហើយថែមទាំងមានយំសោកបោកប្រាយទៀតផងនៅពេលដែលអូហ្គាសួរណានៅសារតែប្រកបណានាងគឺហាក់ដូចជាធុញទ្រាន់ជាមួយនឹងជីវិតជាស្ប៉ាយជាគិតិកររបស់រដ្ឋរុស្ស៊ីនឹងទៀតហើយចំណែកអូហ្គាបន្ទាប់ពីបានមើលរបស់ដែលអាណាបានយកមកឲ្យហ្នឹងក៏បានឃើញថាអូខ្វះមួយខ្វះមេដៃរបស់អប៉ែដែលជាគោលដៅហ្នឹងណាអញ្ចឹងហើយក៏បានដេញអាណាហ្នឹងឲ្យត្រឡប់ទៅយកវិញមកសន្ទុះក្រោយមកអាណាក៏បានកាន់មេដៃរបស់បរិសដែលជាគោលដៅហ្នឹងយកមកឲ្យអូហ្គាហើយបន្ទាប់ពីអូហ្គាបានបានមើលនឹងឃើញថាវាត្រឹមត្រូវអត់មានបញ្ហាអីហើយអូហ្គាហ្នឹងក៏បានប្រាប់ទៅកាន់អាណាថាឲ្យច្បាប់អាណាហ្នឹងមកអតិតអញ្ចឹងឲ្យអាណាទៅលំហែខួរក្បាលសម្រាប់អារម្មណ៍មិនសិនទៅដើម្បីកុំឲ្យតានតឹងពេកសារមកកាត់ត្រីយ៉ាពេលមួយសប្តាហ៍កន្លងផុតទៅអាណាបន្ទាប់ពីបានសម្រាប់លំហែហើយហ្នឹងនាងក៏បានបន្តការងាររបស់នាងទៀតដែរនិយាយទៅគឺអត់មានឈប់ទេបានបន្តសម្រាប់គោលដៅរបស់នាងឲ្យស្លាប់បងជីវិតជាបន្តបន្ទាប់ទៀតច្រើនខ្លាំងមែនទែនហើយធ្វើការងារមិនដែរបរាជ័យទេហើយបន្តទៅធ្វើការងារបានយ៉ាងល្អអស់រយៈពេលមួយឆ្នាំកន្លងផុតទៅអាណាក៏ត្រូវបានអប៉ែដែលជាមេរបស់អង្គភាព KGB ហ្នឹងហៅត្រឡប់មករុស្ស៊ីវិញដើម្បីជួបគ្នាជាមួយនឹងគេនៅមុនពេលទៅជួបគ្នាជាមួយនឹងមេ KGB អាណាហ្នឹងគឺបានហៅអាលិចចូលមកក្នុងបន្ទប់ដាក់អីវ៉ាន់មួយនៅកន្លែងធ្វើការមកយូរទៅនឹងបានគេនៅជាមួយនឹងគ្នាហើយបន្ទាប់ពីរួចរាល់ហើយអ្នកទៅពីហ្នឹងក៏បានបំបីផ្លឹកគ្នាចេញមកខាងកែវរៀងខ្លួនតាមទ្វាររៀងខ្លួនបន្ទាប់មកក៏បានចូលមកជួបគ្នាជាមួយនឹងមេរបស់ពួកគេនៅក្នុងបន្ទប់អាណាត្រូវបានអប៉ែដែលជាមេ KGB ហ្នឹងបង្គាប់ឲ្យអង្គុយលេងអុកជាមួយនឹងគាត់រហូតដល់បន្តិចក្រោយមកនាងក៏ស្រាប់តែបានដកកំភ្លើងចេញពីក្រុមតុកមកនឹងបានដាក់មកក្របចំកណ្ដាលក្បាលអប៉ែហ្នឹងបញ្ចប់ជីវិតរបស់គាត់នៅកន្លែងហ្នឹងទៅសារិយមកកាត់ថយក្រោយទៀតហើយនឹងបានបង្ហាញយើងឃើញថានឹងថ្ងៃដែលអាណាបានទៅសម្លាប់បរមម្នាក់ដើម្បីយកម្រាមដៃយកមកឲ្យអូហ្គាហ្នឹងតាមពិតទៅនឹងថ្ងៃហ្នឹងអាណាហ្នឹងគឺមិនបានជោគជ័យនោះទេនាងគឺត្រូវបានក្រុមរបស់មីលឺហ្នឹងពាត់ចាប់បានបាត់ទៅហើយមីលឺបានបញ្យល់ប្រាប់ទៅកាន់អាណាថាគាត់នឹងគឺបានដឹងថាអាណាហ្នឹងគឺជាស្ប៉ាយគឺជាហេតុការណ៍របស់រដ្ឋរុស្ស៊ីតាំងពីពេលដែលអាណាហ្នឹងសម្លាប់គោដៅដំបងរបស់នាងនៅក្នុងប្រទេសបារាំងហ្នឹងម្ល៉េះហើយការគាត់អាចដឹងបានហ្នឹងគឺដោយសារតែគាត់បានអង្កេតលើអេរីយ៉ាបននៃការស្ពីកាបូបរបស់អាណាយល់ទៅអាណាហ្នឹងគឺតែងតែស្ពីកាបូបក្នុងទម្រង់មួយដដែលដូចគ្នាអញ្ចឹងណាអញ្ចឹងហើយគឺមិនអាចបន្លំភ្នែករបស់គាត់បានទេមីលឺនៅកន្លែងហ្នឹងគឺមិនមានចេតនាក្នុងការសម្លាប់អាណានោះទេដែលគេគឺបានបញ្ចុះបញ្ចោអាណាឲ្យធ្វើការងារជាមួយនឹងគេវិញហើយជាការដោះដូរ CIA ហ្នឹងគឺបានសន្យាជាមួយនឹងអាណាថានឹងផ្ដល់សេរីភាពឲ្យនាងបន្តពីនាងបានមកពេញការងារឲ្យ CIA ក្នុងរយៈពេល2ឆ្នាំរីអាណាប្រកាសថាសារតែបាននឹងថាការងាររបស់នាងនៅជាមួយនឹងខាងរុស្ស៊ីហ្នឹងគឺកែលឲ្យនាងមិនចេញបានទេបើតាមច្រករុស្ស៊ីណាព្រោះតែពួកហ្នឹងគឺនិយាយឲ្យចេញគឺស្លាប់និយាយទៅគឺត្រូវធ្វើការងារឲ្យរុស្ស៊ីធ្វើការងារឲ្យខាងអង្គភាព KGB ហ្នឹងមកជីវិតអូអញ្ចឹងហើយការផ្ដល់ឲ្យរបស់ CIA នេះស្ដាប់ទៅហាក់ដូចជាដំណងដែរនាងក៏បានយល់ព្រមតាមសំណាក់របស់មីលឺទៅបន្ទាប់ពីធ្វើការងារជាមួយនឹង CIA បានមួយរយៈអាណាហ្នឹងគឺមានតំណែងស្នេហ
ាជាមួយនឹង Miller ទៀតហើយដែលតែងតែមកជួបគ្នាជាមួយនឹង Miller និងបានកេងនៅជាមួយនឹង Miller ហ្នឹងជារឿយរឿយថ្ងៃមួយបន្ទាប់ពីអាណាបានកេងនៅជាមួយនឹង Miller រួចរាល់ហើយ Miller ហ្នឹងក៏បានប្រាប់ទៅកាន់អាណានៅដំណឹងមួយថាគេហ្នឹងគឺបាននិយាយគ្នាជាមួយនឹងថ្នាក់លើហើយបើសិនជាអាណាហ្នឹងយល់ព្រមបំពេញការងារមួយឲ្យគេបន្ទាប់ពីចប់ការងារហ្នឹងគឺអាណាហ្នឹងអាចចូលរវត្តបានតែម្ដងចូលរវត្តលឿនជាងការសន្យាណាមិនបាច់ចាំរហូតដល់2ឆ្នាំទេ Miller បានបន្ទាប់ពីយល់អំពីបេសកកម្មថាការពីប្រមាណឆ្នាំមុនគេហ្នឹងគឺបានគ្រប់គ្រងក្រុមស្ប៉ាយឬក៏ក្រុមចារកម្មរបស់អាមេរិកនៅប្រទេសរុស្ស៊ីហើយគេថាការងាររបស់ CIA ជាមួយនឹងការងាររបស់ KGB ហ្នឹងគឺស្ប៉ាយគឺចារកម្មចារកិច្ចហ្នឹងស្ដៀងស្ដៀងគ្នាទេហើយនៅសហការគ្នាបានល្អខ្លាំងមែនទែននៅសាធារការងារស្ដៀងគ្នាអញ្ចឹងមិនដាមានបញ្ហាមួយគ្នាទេក៏ប៉ុន្តែតាំងពីអប៉ែកដែលជាមេរបស់អង្គភាព KGB បច្ចុប្បន្នបានឡើងមកហ្នឹងអប៉ែកហ្នឹងគឺបានសម្លាប់ចារកិច្ចរបស់អាមេរិកនៅក្នុងប្រទេសរុស្ស៊ីហ្នឹងអស់ច្រើនខ្លាំងមែនទែនក្នុងកំឡុងពេលដែល Miller ហ្នឹងជាអ្នកគ្រប់គ្រងនៅកន្លែងហ្នឹងហើយតាំងតែពីនោះមកតំណាក់តំណងរវាងអង្គភាព KGB របស់រុស្ស៊ីជាមួយនឹង CIA របស់អាមេរិកហ្នឹងគឺមិនសូវជាល្អប្រមាណទេនិយាយទៅគឺរកកម្មរកុសហើយនឹងក្តៅក្រហាយដាក់គ្នាខ្លាំងមែនទែនអញ្ចឹងហើយពួកគេហ្នឹងក៏បានសម្រេចចិត្តថាពួកគេនឹងធ្វើឃាតសម្លាប់អប៉ែកដែលជាមេ KGB បច្ចុប្បន្នហ្នឹងជាមួយនឹងក្តីរំពឹងថាអ្នកដែលឡើងមកក្រោយហ្នឹងគឺប្រហែលជាអាចនឹងបន្ធូរបន្ថយស្ថានភាពហើយនឹងធ្វើការងារជាមួយនឹងខាង CIA របស់អាមេរិកហ្នឹងបានប្រសើរជាងមុនចំណែកឯអាណាបន្ទាប់ពីបានស្ដាប់ការរៀបរាប់របស់ Miller ហើយនឹងគឺចាប់អារម្មណ៍ជាមួយនឹងការងារមួយហ្នឹងអញ្ចឹងហើយក៏បានយល់ព្រមតាមសំណើរបស់ Miller ទៅហើយភ្លាមៗនោះសាររឿងហ្នឹងក៏បានកាត់ត្រឡប់មកកាន់បច្ចុប្បន្នការវិញដែលយើងក៏បានដឹងថានេះហើយគឺជាមូលហេតុដែលអាណាហ្នឹងបានបាញ់សម្លាប់អប៉ែកដែលជាមេរបស់អង្គភាព KGB បច្ចុប្បន្នហ្នឹងឯងអាណាបន្ទាប់មកក៏បានបន្តយកថ្នាំសម្លាប់ចាក់ទៅឲ្យ Alex ហើយបន្ទាប់ទៅចាក់ហើយនឹងក៏បានចេញមកខាងក្រៅដែលនៅតាមផ្លូវមានទាហានមកក្រុមហ្នឹងគឺបានចាប់ដាក់មានការសង្ស័យជាមួយនឹងសកម្មភាពរបស់អាណាអញ្ចឹងហើយនឹងក៏បានចាប់ដាក់បាញ់សម្លាប់ពួកហ្នឹងនិយាយទៅជួបមួយបាញ់មួយជួបពីរបាញ់ពីរដើម្បីឆែកផ្លូវចេញទៅខាងក្រៅចំណែកក្រុមរបស់ Miller គេនឹងក៏បានចោលឡានចាំនៅខាងក្រៅដែរនិយាយទៅចាំតែអាណាហ្នឹងដើរចេញមកគឺចូលឡានបើកប្រុចទៅទាំងអស់គ្នាតែម្ដងបន្តិចក្រោយមកអ្វីៗគឺមិនដំណើរការទៅតាមផែនការរបស់ពួកគេនោះទេដែលសារតែ Alex ហ្នឹងបើទោះជាស៊ីមកបញ្ចូលស៊ីមកថ្នាំសម្លាប់ទៅហើយក៏ដល់ហ្នឹងក៏អត់ទាន់សម្លាប់ភ្លាមៗដែរដែលគេនឹងគឺបានព្យាយាមវាផងអីផងរហូតដល់ចុចអាកង់តាក់ដើម្បីប្រកាសអាសន្ននឹងបានជួជ័យអញ្ចឹងហើយក្រុមទាហានផ្សេងៗហ្នឹងក៏បាននាំគ្នាកាក់ផ្លូវរបស់អាណាកាន់តែច្រើនទៅច្រើនទៅគណៈដែល Miller នៅវិញហ្នឹងក៏មិនអាចបន្តចោលឡានចាំនៅខាងមុខនឹងបានទៀតដែរអញ្ចឹងហើយគេនឹងក៏បានបង្ខំចិត្តបើកឡានចាក់ចេញពីកន្លែងនេះទៅបាត់ទៅមួយសន្ទុះក្រោយមក Miller បានត្រឡប់មកដល់ការិយាល័យរបស់គេវិញក៏ប៉ុន្តែគេមើលទៅគឺឆ្លេះឆ្លាបារម្ភអំពីសុខភាពរបស់អាណាខ្លាំងមែនទែនក៏ប៉ុន្តែបើទោះជាសួរកូនចៅរបស់គេឲ្យតាមស្វែងរកយ៉ាងណាក៏ដោយនឹងក៏មិនមានដំណឹងរបស់អាណាដែរនិយាយទៅមិនដឹងថាតើអាណាហ្នឹងអាចចេញពីទីតាំងដែលគេបានបាញ់សម្លាប់មេរបស់អង្គភាព KGB នឹងបានដែរឬក៏យ៉ាងណានោះទេលើពីនេះ Miller ដែលសារតែបារម្ភអំពីសុខភាពរបស់អាណាខ្លាំងពេកហ្នឹងនៅពេលដែលត្រឡប់មកដល់បារាំងវិញគេនឹងក៏ថាតើបានលើកគ្នាមកវងមកពាត់ផ្ទះរបស់សង្សារអាណាសង្សារស្រីអាណាដើម្បីសួរខៃលោមានដំណឹងអីតើតើជាមួយនឹងអាណាអីចឹងទៅហើយនឹងកំរាមថាបើសិនជាមានអាណាតាក់ទងមកហ្នឹងគឺឲ្យតាក់ទងមកកាន់គេភ្លាមភ្លាមតែម្ដងមួយរយៈពេលកន្លងផុតទៅអាណាក៏ស្រាប់តែបានតាក់ទងមកកាន់ Miller ដែលវាគឺបានធ្វើឲ្យ Miller ហ្នឹងមានអារម្មណ៍ថាសុខចិត្តខ្លាំងមែនទែននៅពេលដែលបានដឹងថាអាណានៅរស់ហើយអាណាហ្នឹងគឺថាតើបានណាត់ Miller ហ្នឹងឲ្យមកជួបគ្នាជាមួយនឹងគេនៅទីតាំងដែលសួនសាធារណៈមកកន្លែងទៀតផងថ្ងៃណាត់ជួបបានចូលមកដល់ Miller គឺមិនតឡងមូមកតម្នាក់ឯងទេដែលគេហ្នឹងគឺបានចាត់ចែងឲ្យក្រុមការងារ CIA របស់គេហ្នឹងគឺមើលទីតាំងហ្នឹងលំចំចិត្តតែម្ដងបឡំខ្លួនឲ្យឡើងពេញហ្នឹងបន្ទាប់ពីដើរមកដល់កន្លែងអង្គុយ Miller ហ្នឹងគឺមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដែលសារតែអាណាមិនមែនណាត់តែ Miller ម្នាក់នោះទេក៏ប៉ុន្តែនឹងគឺថែមតែបានណាត់ Alex មកផងដែរហើយប្រកបណា Alex ហ្នឹងក៏មិនតឡងមូមកតម្នាក់ឯងដែរដែលពួកគេហ្នឹងក៏បានរៀបចំគ្នានៃអង្គភាពសមាជិកអង្គភាព KGB របស់ពួកគេហ្នឹងពតកន្លែងនេះជុំចិត្តដូចគ្នាមួយសន្ទុះក្រោយមកក្នុងកំឡុងពេលដែលអង្គភាព CIA របស់អាមេរិកដឹកនាំដោយ Miller ជាមួយនឹងអង្គភាព KGB របស់រុស្ស៊ីដឹកនាំដោយ Alex កំពុងតែប្រឈមមុខដាក់គ្នាអាណាក៏បានបង្ហាញខ្លួនចេញមកនៅបានចូលមកអង្គុយនិយាយគ្នាជាមួយនឹង Alex ហើយនឹង Miller អាណានៅកន្លែងហ្នឹងគឺបានបង្កលឯកសារដែលនឹងបានលួចពីអង្គភាព KGB ហ្នឹងត្រឡប់ទៅឲ្យ Alex វិញក៏ដូចជាបានបង្កលឯកសារដែលនឹងបានលួចចេញពីអង្គភាព CIA ត្រឡប់ទៅឲ្យ Miller វិញដូចគ្នាដែលវាគឺបានធ្វើឲ្យ Miller ហ្នឹងមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែមនុស្សស្មានថាអាណាហ្នឹងគឺបានលួចព័ត៌មានរបស់គេហើយមិនដឹងថាលួចពីពេលណាឯពេលណានោះទេនិយាយទៅគេអត់ដឹងសោះតែម្ដងអាណានៅកន្លែងហ្នឹងគឺបានបន្តចរចាគ្នាជាមួយនឹង Miller ហើយនឹង Alex ដែលថានាង
ឺបានលួចគប់ពីឯកសាររបស់ខាង KGB ជាមួយនឹងឯកសាររបស់ខាង CIA ហ្នឹងរួចរាល់ទៅហើយអញ្ចឹងហើយគឺសំម្នាក់ទាំងពីរអ្នកហ្នឹងទាំងសងខាងហ្នឹងអនុញ្ញាតឲ្យនាងមានសេរីភាពទៅបើមិនជាមិនអញ្ចឹងទេនាងនឹងទម្លាយឯកសារទាំងអស់ហ្នឹងជាសាធារណៈចំណែកខាង CIA របស់ Miller មើលទៅគឺហាក់ដូចជាគ្មានបញ្ហាអីជាមួយនឹងសំណាររបស់ Anna នោះទេគឺបានយល់ព្រមក៏ប៉ុន្តែ Alex ហ្នឹងគឺហាក់ដូចជាមិនចង់ឲ្យ Anna ហ្នឹងមានសេរីភាពទេនិយាយទៅគេហ្នឹងគឺបានប្រាប់ Anna ថាឯកសារដែល Anna កូពីហ្នឹងគឺមានសុពលភាពតែ6ខែទេផុតពី6ខែទៅគេនឹងបន្តតាមប្រម៉ាញ់ Anna ហ្នឹងតដែលនោះទេរី Anna បន្តទៅលើអញ្ចឹងនាងមើលទៅគឺសប្បាយចិត្តខ្លាំងមែនទែននៅបានឆ្លើយតបប្រាប់ទៅកាន់ Alex ថាការដែលនាងអាចមានសេរីភាពរយៈពេល6ខែហ្នឹងជីវិតរបស់នាងហ្នឹងគឺពេញលែងហើយហើយបន្តពីនិយាយចប់ Anna ក៏បានចាចេញរី Miller ជាមួយនឹង Alex អ្នកទាំងពីរនាក់ហ្នឹងក៏បានបន្ធូរដៃដាក់គ្នាដែរដែលបានដកអភ្លើងភ្ជុំគ្នាទៅវិញទៅមករហូតដល់បន្តិចក្រោយមក Oga ហ្នឹងក៏ស្រាប់តែបានបង្ហាញខ្លួនហើយដោយសារតែខឹងជាមួយនឹង Anna ដែលបានក្បត់ជាមួយនឹងខាង KGB ហ្នឹងណា Oga ក៏បានបាញ់សម្លាប់ Anna ជាច្រើនគ្រាប់បញ្ចប់ជីវិតរបស់នាងនៅកន្លែងហ្នឹងទៅចំណែកក្រុមការងារ CIA របស់ Miller ជាមួយនឹងក្រុមការងារ KGB របស់ Alex ពួកគេហ្នឹងក៏បានធ្វើអន្តរាគមន៍ភ្លាមៗដើម្បីចូលមកជួយមេរបស់ពួកគេហើយនៅកន្លែងហ្នឹង Miller ហ្នឹងក៏បានសំទៅកាន់ Alex ថាឥឡូវហ្នឹងពួកគេហ្នឹងគឺដកថយរៀងខ្លួនទៅដើម្បីគេបញ្ញាប់ទៅជួយ Anna អញ្ចឹងណាក៏ប៉ុន្តែ Alex ហ្នឹងក៏អត់ព្រមនោះទេគេក៏នៅតែបន្តភ្ជុំកំភ្លើងជាមួយនឹងក្រុម CIA របស់ Miller ដើម្បីធ្វើយ៉ាងណាក៏មក Miller ហ្នឹងអាចទៅជួយ Anna បានតន់ពេលវេលាតែរឿងមកបន្តសម័យសម័យទៅកាន់ពេលអតីតកាលនៅបានបង្ហាញយើងឃើញថាតាមពិតទៅ Oga ហ្នឹងគឺបានដឹងហើយថា Anna ហ្នឹងគឺទៅបានក្រុម CIA របស់ Miller ចាប់បានហើយកំពុងតែធ្វើការងារឲ្យខាង CIA អញ្ចឹងទៅក៏ប៉ុន្តែពេលហ្នឹងគាត់គឺមិនបានទម្លាយរឿងហ្នឹងប្រាប់ទៅកាន់ Anna គេទេដែលបានប្រាប់ទៅកាន់ Anna ឲ្យបន្តធ្វើការងារជាមួយនឹងខាង CIA ហ្នឹងតដែលទៅហើយមានព័ត៌មានអីហ្នឹងគឺរាយការណ៍ប្រាប់មកកាន់គាត់តែម្នាក់ឯងហ្នឹងគឺបានហើយមិនយូរប្រហែលបន្ទាប់ពី Anna ទទួលការងារតាក់ទងជាមួយនឹងការបាញ់សម្លាប់មេរបស់អង្គភាព KGB បច្ចុប្បន្នហ្នឹងពីខាង Miller មកហ្នឹងនាងក៏បានយករឿងហ្នឹងយកមកប្រាប់ Oga ដូចគ្នាក៏ប៉ុន្តែវាពិតជារឿងដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែន Oga ហ្នឹងគឺបានប្រាប់ទៅកាន់ Anna ឲ្យបន្តធ្វើការងារតាមផែនការរបស់ខាង CIA របស់ Miller ហ្នឹងទៅរីមូលហ្នឹងក៏ប្រកាសណាដោយសារតែ Oga ហ្នឹងគឺចង់ស្នងតំណែងពីមេនៃអង្គភាព KGB បច្ចុប្បន្នដោយសារតែបន្ទាប់ពីអប៉ែនឹងស្លាប់ទៅគឺគ្មានណាគេទេគឺគាត់ហ្នឹងឯងលាក់ឡើងបន្តត្រឡប់មកបច្ចុប្បន្នកាលវិញដែលដូចជាយើងបានដឹងអញ្ចឹង Anna ហ្នឹងគឺលេងល្បិចជាមួយ Oga នោះទេនឹងគឺមិនទាន់ស្លាប់ទេដែលបានលាមាខ្លួនចូលទៅក្នុងព្រៃបន្ទាប់មកក៏បានតម្លាក់សាកសពថ្មីមួយទៀតដែលនឹងបានតែងខ្លួនបន្លំធ្វើដូចជានាងអញ្ចឹងចេញមកខាងក្រៅគណៈដែលក្រុមរបស់ Miller ជាមួយនឹងក្រុមរបស់ Alex នេះវិញគឺបានបំបែកផ្លូវគ្នាទៅតាមកលលៃរបស់ពួកគេរៀងខ្លួនហើយ Alex ជាមួយនឹង Miller នៅកលលៃនោះក៏បានព្យាយាមមើលទៅលើ Anna ដែរតើតា Anna នឹងមិនឲ្យស្លាប់មែនឬក៏យ៉ាងណាអីចឹងទៅក៏ប៉ុន្តែនៅកលលៃនឹងពួកគេនឹងគឺមិនអាចបញ្ជាក់ឲ្យអស់ចិត្តបានទេដោយសារតែនៅពេលដែលពួកគេកំពុងតែមើលតាមកៅយុទ្ធនឹងខាងបលីខាងសង្គ្រោះនឹងក៏បានចូលមកដល់នៅបានលើសាកសពរបស់ Anna ចាក់ចែងពីកលលៃនឹងទៅបាត់ទៅយាតា Anna នោះវិញនឹងក៏បានតម្លាក់ខ្លួនចូលមកក្នុងលូមួយដែលបានផ្លាស់ប្ដូរកាផ្លាស់ប្ដូរផ្សេងផ្សេងដែលនៅបានត្រៀមទុកនៅខាងក្នុងលូនឹងបន្ទាប់មកក៏បានដោះសក់របស់នាងចេញដែលយើងក៏បានឃើញថា Anna នឹងគឺបានកោសក់របស់នាងឡើងលោងក៏បានស្រលបាត់ទៅហើយហើយនៅទីបំផុត Anna ជាមួយនឹងរូបរាងថ្មីអត្តសញ្ញាណថ្មីរបស់នាងនឹងក៏បានគេចខ្លួនចេញពីកន្លែងនឹងទៅបាត់សមោសូនឈឹងមួយរយៈពេលកន្លងផុតទៅ Oga នឹងគឺបានសម្រេចបំណងរបស់គេហើយគឺបានឡើងធ្វើជាមេនៃអង្គភាព KGB បន្ទាប់ពីមេចាស់មកហើយនៅពេលដែល Oga បានចាប់ដាក់បើកកុំព្យូទ័រដើម្បីធ្វើការយើងក៏បានឃើញថា Anna គឺបានបន្សល់ទុកនៅវីដេអូមួយសម្រាប់ឲ្យទៅកាន់ Oga តាមរយៈពេលសម្ដីរបស់ Anna យើងក៏បានដឹងផងដែរថា Oga ជាមួយ Anna នឹងគឺបានប្រមៀងគ្នានៅពេលដែល Anna សម្លាប់មេនៃអង្គភាព KGB ចាស់នឹងហើយ Oga នឹងក៏បានយល់ព្រមថាពេលដែលបានសិតធ្វើជាមេថ្មីគេនឹងលុបប្រវត្តិរូបលុបឯកសារផ្សេងៗរបស់ Anna ចេញពីប្រព័ន្ធរបស់អង្គភាព KGB នឹងតែម្ដងក៏ប៉ុន្តែប្រកបណា Anna នឹងគឺមិនទុកចិត្ត Oga នោះទេដោយសារតែខ្លាចថា Oga នឹងគឺកលាស់ពាក្យសម្ដីម្ដងទៀតអញ្ចឹងហើយនាងគឺបានប្រាប់ទៅកាន់ Oga ថានាងគឺបានថតសម្លេងនៃការសន្ទនារវាងនាងជាមួយនឹង Oga ដែលបានបញ្ជាក់ថា Oga នឹងគឺមានជាប់ពាក់ព័ន្ធជាមួយនឹងការធ្វើគៀតមេនៃអង្គភាព KGB ចាស់អញ្ចឹងហើយនាងគឺបានបង្ខំប្រាប់ទៅកាន់ Oga ថាលុបប្រវត្តិរូបរបស់នាងចេញពីប្រព័ន្ធរបស់អង្គភាព KGB នឹងតាមការសន្យារបស់ពួកគេទៅបើមិនអញ្ចឹងទេនាងនឹងទម្លាយវីដេអូហ្នឹងចំណែក Oga គាត់នឹងក៏បានញញឹមដោយសារតែកោតសរសើរចំពោះភាពឆ្លៀសវៃរបស់ Anna ហើយចុងក្រោយគាត់នឹងក៏បានលុបប្រវត្តិរូបរបស់ Anna ចេញពីប្រព័ន្ធរបស់ KGB តាមការសន្យារបស់ពួកគេទៅចំណែកស្អីរបស់យើងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចនឹងផងដែរជាចុងក្រោយឲ្យមានសុំអរគុណអ្នកទាំងអ
អ្នកនាងដែលបានតាមដានទស្សនាការសម្ដែងសារឿងមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់បាយបាយ